ក្រុងរាពណ៍ក៏សម្ដែងឫទ្ធិកាឡាខ្លួនជាមហាពាណូហាមាត់ស្ងាត់បញ្ចេញពន្លឺព្រះអាទិត្យ12ពណ៌មិនបង្អង់ឲ្យយូកាសុគ្រីពត្រឡប់ទៅកែនពលស្វាថ្វាយព្រះរាមតាំងអង្គតឲ្យជាខុននពលលួងហនុមានឲ្យនៅណែបនិតនឹងព្រះរាមព្រះលក្ខណ៍កាលបើកែនតបស្វាបានច្រើនបានជួបជុំគ្នាហើយព្រះរាមត្រាស់បញ្ជាឲ្យសុគ្រីពជ្រើសរើសអ្នកខ្លាំងពូកែម្នាក់ទៅស៊ើបការនៅក្រុងលង្កាសុគ្រីពបានឆ្លើយថាខ្លួនទៅ
ពុំស្គៀបហនុមានសោះហនុមានប្រាប់ថាបើចង់ឲ្យខ្លួនស្លាប់ត្រូវយកសម្ពុតជ្រលក់ប្រេងមករុំជុំវិញមួយសែនជុំរួចយកភ្លើងដុតរៀបធ្វើតាមដោយរុំខ្លួនហនុមានពុំចិត្តសោះរៀបខឹងណាស់ក៏ឆក់ភើចយកស្បៃរុំកាយនាងមណ្ឌលគិរីទាំងកំហឹងបណ្ដាលឲ្យនាងមណ្ឌលគិរីលិចគេខ្មាស់កណ្ដាលវាលនៅពេលដុតនោះហនុមានក៏ស្ទុះហោះធ្វើឲ្យភ្លើងធ្លាក់មកឆេះក្រុងលង្កាខ្ទេចខ្ទីអស់